ឿនវាសនាបងទុនលេសាទអស់រយៈពេលច្រើនឆ្នាំកន្លងមកហើយពុះប្រាក់និងមីងសងរស់នៅក្នុងភូមិស្នុកត្រូវខេត្តកំពង់ឆ្នាំងគ្រួសារគាត់បានប្រកបមុខរបរនេសាទត្រីនិងធ្វើប្រហុកអកត្រីងៀតត្រីឆ្អើរដែលជាអាជីពប្រចាំគ្រួសាររើទៅសម្រាប់មកដល់ពូប្រាក់និងកូនប្រុសគាត់ពីរនាក់តែងតែចេញទៅនេសាទត្រីតាមទំនៀមរបស់គាត់ទម្លាប់របស់គាត់ក្នុងមួយឆ្នាំគាត់នេសាទត្រីបានយ៉ាងច្រើនដើម្បីឲ្យប្រពន្ធនិងកូនត្រីគាត់យកទៅលក់នៅឯផ្សារធ្វើប្រហុកអកទុកសម្រាប់ហូបនិងលក់ដូរប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះពូប្រាក់រកត្រីពុំសូវបានដូចមុនទៀតឡើយថ្ងៃមួយពេលត្រឡប់មកពីនេសាទវិញគាត់អូនត្អែប្រាប់ប្រពន្ធដោយអស់សង្ឃឹមម៉ែវាអើយថ្ងៃនេះខ្ញុំរកត្រីមិនបានទេយើងប្រហែលជាដូរត្រូវដូរមុខរបស់ហើយមិញសមឬដូរឆ្នោតក៏សួរដីហេតុអ្វីបានជាឲ្យវារកត្រីមិនបានពូប្រាក់រៀបរាប់ប្រាប់ភរិយាម៉ែវាដឹងទេសពថ្ងៃនេះបងទុំលេសាបកំពឹងតើទួរងគ្រោះធ្ងន់ធ្ងរណាស់ដោយសារអំពើអកតិរបស់ជនខ្លះពួកគេបានទៅកាប់បំផ្លាញព្រៃលិចទឹកជុំវិញបឹងដែលជាជំរកត្រីពងនិងបន្តពុះដើម្បីយកដីធ្វើស្រែម្យ៉ាងទៀតមនុស្សមួយចំនួនធំបានទៅតាំងទីលំនៅលើទឹកដើម្បីប្រកបរបរនេសាទលក់ដូរនិងធ្វើសកម្មកម្មផ្សេងៗអ្នកទាំងនោះបានបង្ហូរកាកសំណល់ពីលំនៅឋាននិងរោងសកម្មកម្មដែលជាជាតិដែលមានជាតិធម្មពលជាតិពលទៅក្នុងទឹកបង់រាល់ថ្ងៃធ្វើឲ្យទឹកបង់កខ្វក់ហើយរាក់ទៅជាមួយនោះតែប្រេងម៉ាស៊ីនកាណោតកប៉ាល់ក៏នាំឲ្យទឹកបង់កើនកម្ដៅឆាប់រហ័សបណ្ដាលឲ្យត្រីបើអូនឹងងាយងាប់ពិសេសទៅទៀតអ្នកខ្លះមានមហិច្ឆតាខ្លាំងពេកបានប្រើមើមអួនសំណាញ់តែមានក្រញ៉ាក្រឡាញឹកដើម្បីនេសាទត្រីដោយជន់ល្មើសច្បាប់ខ្លះទៀតបានប្រើខ្សែភ្លើងឆក់ត្រីធ្វើឲ្យត្រីតូចធំងាប់គ្មានសល់កត្តាទាំងអស់នេះហើយដែលធ្វើឲ្យធនធានជលផលរបស់យើងចេះតែខ្សត់ទៅខ្សត់ទៅបើយ៉ាងនេះពួកយើងនឹងរកត្រីមិនបានរត់ថ្ងៃណាមួយមិនខានទេឲ្យវាមីងសងសួរដីគាត់ពូប្រាក់ឆ្លើយឡើងមែនហើយ
បើទួងបីរៀតរត់ថាពិបាកបាក់ខិតខំអប់រំស្បផ្សាយច្បាប់នេសាទនិងបំផុសជរណាលែងកូនត្រីតាបង់បួយ៉ាងណាក៏ដោយបើគ្មានអ្នកចូលរួមការពារនោះទេធនធានជលផលក៏នឹងវិនាសសាបសូន្យជាមិនខានបើនៅតែយ៉ាងនេះពុំតែមានក្រុមគ្រួសារយើងទេតែគ្មានមុខរបរឬគ្មានត្រីបរិភោគគឺប្រទេសជាតិយើងងងក៏អាចធ្លាក់ក្នុងគ្រោះមហន្តរាយផងដែរ